អូខេពុកម៉ែបងប្អូនអរគ្នានេះគឺជាអេពីសូតទី2នៃការធ្វើដំណើររបស់ខ្ញុំបាទនៅឯទីរួមខេត្តកំពង់សោមគេហៅថាតំបន់រៀមបងប្អូនអរគ្នាតោះថ្ងៃនេះជាអេពីសូតទី2នេះគឺជាបរិវេណនៃជុំវិញផ្ទះរបស់ខ្ញុំតែម្ដងដែលនៅឯរៀមណាបងប្អូនអរគ្នាគឺចូលទៅប្រទេសរៀនខ្ញុំមានប្លង់មួយទៀតគឺប្លង់ទៅប្រឡងភ្នំប៉ុន្តែខ្ញុំអត់ដាក់ទេបងប្អូនអរគ្នាដោយសារតែខ្ញុំមើលទៅវាស្ថានភាពវាអត់ស្រួលដោយសារតែវាអាចខ្លាចវាប៉ះពាល់ទៅដល់ខាងបងខាងកងទ័ពដោយសារតែវាតាក់ទងជាមួយនឹងចិត្តប្រទីហ៊ានអញ្ចឹងណាបងប្អូនអរគ្នាអញ្ចឹងខ្ញុំសុំបិទអត់ដាក់ទេគឺខ្ញុំដាក់តាជុំវិញតែដីខ្ញុំប៉ុណ្ណេះតែម្ដងបងប្អូនអរគ្នានេះគឺជាបរិវេណផ្ទះរបស់ខ្ញុំបាទនៅឯខេត្តកំពង់សោមបាទនេះគឺជាញើសឈាមរបស់ខ្ញុំហ្នឹងហើយមានផ្ទះប៉ុណ្ណេះមួយតែលំហែរបស់ខ្ញុំហើយនៅជាមួយនឹងដីខ្ញុំប៉ុណ្ណឹងគឺវាអែមហើយបងប្អូនអរគ្នាហ្នឹងហើយដោយសារតែនេះគឺជាផ្ទះលំហែរបស់ខ្ញុំទេហ្នឹងហើយចឹងតោះកុំបងអង្គយូរថ្ងៃនេះខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅមើលជាមួយនឹងការអេពីសូតទី2នៅប្លុកទី2ជាមួយនឹងការលុកលុយនៅក្នុងទីរួមខេត្តកំពង់សោមជាមួយមកមានអ្វីខ្លះតាមដានជាមួយខ្ញុំទាំងអស់គ្នាបាទម៉ែអត់ទេម៉ែអត់ទេតែប៉ុណ្្នេះខ្ញុំអត់ធ្វើដល់ហ្នឹងទេស៊ីបន្លែស្ដីបងប្អូនអរគ្នាឥឡូវយើងកំពុងតែញ៉ាំនំបញ្ចុកតើបងប្អូនឲ្យយើងញ៉ាំនំបញ្ចុកទាំងអស់គ្នាចង់ប្រាប់ឡើងយកមានអីទេនៅផ្ទះខ្ញុំគឺមានតែនំបញ្ចុកកន្លែងហ្នឹងគឺនំបញ្ចុកឆ្ងាញ់ចឹងអានេះចង់បង្ហាញបងប្អូនអរគ្នាញ៉ាំនំបញ្ចុកណាซึ่งอันนี้គឺជាវីដេអូអេពីសូតទី2នៃការធ្វើដំណើរក្នុងក្រុងខេត្តរៀមអូយនេះគឺជាអេពីសូតទី2បងប្អូនគ្នាគេនាំគ្នាដើរទៅកោះអរ៉ែងយើងមកផ្ទះយើងនៅកំពង់សោមមិញខ្ញុំបានដាក់ដ្រូនខ្ញុំបានបង្ហោះទៅកាត់ភ្នំបងប្អូនគ្នាបានឃើញសមុទ្រអីគឺសមុទ្ររៀមយើងណាចឹងខ្ញុំមិនបានបង្ហោះប្រឡងភ្នំហើយបងប្អូនគ្នាបានដល់400ម៉ែត្រជាងហ្នឹងហើយជឿថាតដ្រូនខ្ញុំហោះបានតែ500ម៉ែត្រទេចឹងណាចឹងទៅខ្ញុំអត់បង្ហោះដល់500ម៉ែត្រទេខ្ញុំបង្ហោះទៅ400ម៉ែត្រ50ជាងអញ្ចឹងណាដើម្បីចែកជូនបងប្អូនឲ្យតាមដានទស្សនាតែលើខ្ញុំនឹងបញ្ចុះសិនបងប្អូនអរគ្នាឡើងច្រើនណាស់អូនទៅឡើងមកបងហ្នឹងហើយពុកម៉ែបងប្អូនអរគ្នាឥឡូវខ្ញុំបានមកដល់មាត់សមុទ្រហើយនេះគឺជាមាត់សមុទ្រឆ្នេរអូត្រេសបងប្អូនអរគ្នានៅក្បែរជាមួយនឹងប្រោនតែម្ដងអញ្ចឹងអ្វីដែលសំខាន់នោះគឺលក្ខណៈថាវាក្តៅបងប្អូនអរគ្នាអញ្ចឹងបងប្អូនអរគ្នាមានតែមួយឈុតដូចខ្ញុំនេះគឺអែមតែម្ដងសម្រាប់យើងទៅអង្គុយលេងក្នុងមាត់សមុទ្រមកអីចឹងណាមានកៅអីមានដបូលមានទៅគឺក្តៅអញ្ចឹងយើងដាក់ក្នុងបោះហ្នឹងទៅណាគឺកប់សេរីតែម្ដងបងប្អូនអាចរត់ទិញបាននៅតាមកន្លែងលក់គ្រឿងសម្ភារៈបោះតង់ព្រោះថាសម្រាប់ដបូលយើងចាប់យើងប្រក់កដៅថ្ងៃទៅគឺអេបងប្អូនអរគ្នាខ្យល់ទៅដាក់ប៉ោងហ្មងម្យ៉ាងតែបងប្អូនហ្នឹងហើយយើងដាក់កណៈបើយើងបានគ្នាច្រើនយើងដាក់ឈៀលហើយអង្គុយក្រោមហ្នឹងទៅគឺត្រជាក់ហ្នឹងហើយបងប្អូនអរគ្នាអែមតែម្ដងហើយអាជើងដែលខ្ញុំដាក់សងខាងហ្នឹងគឺជើងភ្លើងឡាយទៅខ្ញុំយកទៅឆ្នៃយកដាក់អញ្ចឹងណាមើលទៅម្យ៉ាងតែបងប្អូនអរគ្នាមើលទៅទំនងអញ្ចឹងដែលថាយើងកុំឲ្យអស់លុយច្រើនខ្ញុំជិលទិញជើងតិចក៏ខ្ញុំយកអាជើងលក្ខណៈជើងឡាយជើងហ្នឹងយកមកដាក់មកគូមកដាក់មកយើងឆ្នៃអញ្ចឹងទៅអែមហ្មងបងប្អូនអរគ្នានេះចាឈៀលហ្មងណាហ្នឹងហើយតោះឥឡូវយើងបន្ទាប់ពីវីដេអូនេះយើងទៅខ្ញុំនឹងនាំបងប្អូនអរគ្នាទៅហូបកន្លែងឆ្ងាញ់នៅរៀមចាំបងប្អូនចង់ដឹងនៅកន្លែងណាតទៅតាមដានជាមួយនឹងកន្លែងឆ្ងាញ់ជាមួយនឹងបងប្អូនគ្នា Let's go អូខេសួស្តីអ្នកនរគ្នាឥឡូវយើងតែចង់ដល់បងប្អូនអរគ្នាមក
ឲ្យញ៉ាំពុកល្ហុងកន្លែងឆ្ងាញ់ណាគេបានទៅពេញវិញហើយចឹងនេះជាបែបឆ្ងាញ់ដែរបែបមកស្មុតរបស់នេះបែបមកស្មុតហ្នឹងហើយនេះគឺដាក់នៅក្នុងរៀបរបស់គ្នាដោយសារតែខ្ញុំចង់ដាក់ដ្រូនហើយតែខ្លាចគេហាមឃាត់របស់គ្នានេះគឺជាក្នុងខាងរៀបតែតែមូលត្រុំហ្នឹងហើយអញ្ចឹងនេះគឺជាទីតាំងដែលគាត់ចង់ដាក់ចំពោះរបស់គ្នាទៅស្អីមកវិញខ្ញុំស្អាតយកចិត្តមកអង្គុយឡើងគាត់ឆ្ងាញ់ចុះស្ងាត់ពុកមកបងប្អូនគេមកលេងកំពង់សោមអាចមកដែរបោះបានទៅទីខ្ញុំទៅអត់ដែរតែគាត់ម៉ូខ្ញុំហ៎គាត់ម៉ូគាត់ពីផ្សំនេះគាត់បានរូបតែថ្ងៃនេះទៅបានចាំហើយចង់ទៅពេញតែម្ដងចឹងតាទៅពួកយើងអត់តែយើងឲ្យបងប្អូនទៅមើលកន្លែងគាត់ធ្វើឲ្យចាំមិនចាំយើងសូមបញ្ចប់វីដេអូសំណុំមកដោយសារតែអេផ isode 2យើងសើបានយើងបន្តដោយសារតែគេអាប់គាត់នៅបន្តតបអញ្ចឹងតាមដានទីកន្លែងគាត់អត់ទេស្គាល់ហើយបងបាញ់ហើយទេចង់និយាយថាពុកក្តាមប្រៃមួយពុកក្តាមសេះទៅចាប់យកទៅពេញណាមិនលេងសើណាចាប់ពីកំពង់សោមទៅពេញបងប្អូនបើមិនថាមិនពេញញ៉ាំមកឆ្ងាញ់ទេតែគ្រាន់ថាចូលដល់ទឹកដីនេះហើយគឺកន្លែងម៉ួយអីចឹងណាចំពោះម៉ែបងប្អូនអរគ្នាមើលវីដេអូនេះហើយដែលកាត់មកកំពង់សោមភ្លេចកន្លែងទីតាំងដែលខ្ញុំប្រាប់បងប្អូនអញ្ចឹងវីដេអូនេះសូមបញ្ចប់ដំណឹងហើយបើយើងមិនអាចយកប្លង់លើបានទេបងប្អូនបើកាមេរ៉ាច្រើនណាចាំជួបទៅជាមួយខ្ញុំបើវីដេអូក្រោយកន្លែងម៉ួយខ្ញុំនឹងបងបងប្អូនចង់មកហើយនេះអាចមកកន្លែងហ្នឹងបានចាប់ពីអាគារហ្នឹងមកតោកបងស្រីស្រួលចាំទេបងប្អូនយើងមកគាត់មកពីនោះក៏បានពីកថោងបានពីនោះក៏បានតោកស្រីក៏ខីទៅកន្លែងអ្នកផ្ទះខ្ញុំបើអត់កន្លែងបងអត់ញ៉ាំហ្មងទុកចិត្តអត់បងឃើញហ៎ចិត្តកប់សេរីយើងញ៉ាំហើយយើងអាចអង្គុយមើលនៅមុខក្នុងក៏បានមុខសមុទ្រក៏បានដែរកប់សេរីខ្លាំងមែនតើបងប្អូនអរគ្នាការតោះសួស្តីអ្នកទាំងអស់គ្នាហ្នឹងហើយអ្នកទាំងអស់គ្នាខ្ញុំធ្លាប់តែធ្វើវីដេអូលក្ខណៈ review អញ្ចឹងថ្ងៃនេះខ្ញុំមានវីដេអូមួយដែលខ្ញុំចង់បង្ហាញទៅពុកម៉ែបងប្អូនអរគ្នាពីសក្តានុពលពីកន្លែងដែលពុកម៉ែបងប្អូនអរគ្នាតែងតែចង់មកលេងហើយយើងនឹងមានចង់មានដីផ្ទាល់ខ្លួនណាពុកម៉ែបងប្អូនអរគ្នាហ្នឹងហើយទីតាំងដែលខ្ញុំបានបង្ហោះកន្លែងខ្ញុំកំពុងតែឈរនេះគឺទីតាំងរបស់ខ្ញុំផ្ទាល់តែម្ដងដែលខ្ញុំបានដាក់លក់អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអរគ្នាដែលជាតម្រូវការត្រូវការដីនៅប្រឡុករៀមប្លុកក្បែរជើងភ្នំបងប្អូនអរគ្នាអាចតាក់ទងមកខ្ញុំបានដែលទីតាំងយើងគឺខ្ញុំនឹងដាក់នៅក្នុងដ្រូនខ្ញុំនឹងដាក់ទំហំទីតាំងនៅក្នុងដ្រូនហើយពុកម៉ែបងប្អូនអរគ្នាចង់ដឹងពីទំហំដីបើយើងប៉ុណ្ណាគឺនៅក្នុងវីដេអូទៀតពេលដែលចប់ជាមួយវីដេអូនិយាយហ្នឹងគឺខ្ញុំនឹងដាក់ដ្រូនបង្ហាញដល់ពុកម៉ែបងប្អូនអរគ្នាតាមដានទស្សនានៅជុំវិញដីហ្នឹងហើយហើយអ្វីដែលសំខាន់គឺដីយើងអាចឆ្លងភ្នំមួយដល់សមុទ្រតែម្ដងចុះពីយើងជិះពីដីខ្ញុំទៅដល់សមុទ្រហ្នឹងប្រហែលជាខ្ទង់ពេលហើយវេលាប្រហែលជាអាចខ្ទង់10នាទីមិនដល់10នាទី5នាទីគាត់យើងជិះតាមប្រហែលជាដីថា500ម៉ែត្រទៅ600ម៉ែត្រទេដល់សមុទ្រហើយបងប្អូនអរគ្នាអញ្ចឹងស្ងាត់ពុកម៉ែបងប្អូនអរគ្នាចង់បានដីនៃទីនេះគឺមានសុវត្ថិភាពមែនតើដីនេះគឺលក្ខណៈយើងមានប្លង់រឹងត្រឹមត្រូវយើងធានាថាមានប្លង់រឹងត្រឹមត្រូវបងប្អូនអរគ្នាអាចមកយើងអាចកាត់ប្លង់កាត់ឲ្យជូនបងប្អូនបានសារយើងទុំតែធ្វើប្លង់ថ្មីតែម្ដងបងប្អូនអរគ្នាកុំបារម្ភថាដីនៅនេះអត់មានប្លង់បងប្អូនអរគ្នាគឺមានប្លង់រឹងត្រឹមត្រូវយើងក៏ទុំតែចេញប្លង់មកក្តៅហុយទេបងប្អូនអរគ្នាហ្នឹងហើយអញ្ចឹងបរិវេណដីយើងគឺនេះដីខ្ញុំដីនេះវាជាងធំដែរហើយវាមានផ្ទះស្រាប់បងប្អូនអរគ្នាអាចទិញអានេះដើម្បីយើងធ្វើតែលបងទៅថែមមកចំមុខទៀតទៅបងប្អូនអរគ្នាអាចនេះបានហើយអ្វីដែលសំខាន់មួយទៀតដីនេះមិនត្រឹមតែលក់ទេដីនេះក៏យើងមានជួលដែរបងប្អូនអរគ្នាចង់ជួលក៏បានចង់លក់ក៏បានហ្នឹងហើយយើងមានជួលផងនិងលក់ផងបងប្អូនជាតម្រូវការមួយណាបងប្អូនអាចតាក់ទងបានជាពិសេសកកហើយជាពិសេសដល់អ្នកខាងផ្នែកចរអ្នកទ្របផ្សេងដែលគាត់បានឃើញនៅវីដេអូនេះហើយគាត់អាច invite ទៅអញ្ចឹងការទុកភាគរយគឺនៅតែទុកឲ្យគាត់ដដែលបើសិនជាខាចរអ្នកទ្របគាត់នាំមកអញ្ចឹងណា
ហ្នឹងហើយហើយបើគាត់ទិញបើអ្នកដែលគាត់ចង់ទិញខ្លួនឯងគាត់អាចតាក់ទងមកម្ចាស់ផ្ទាល់យើងនឹងមានការចរចាតម្លៃតាមនឹងទៀតអញ្ចឹងណាបងប្អូនអរគ្នាហ្នឹងហើយព័ត៌មានរបស់បងប្អូនអរគ្នាអាចតាក់ទងតាមលេខទូរស័ព្ទខាងក្រោមនេះបានសម្រាប់ទីតាំងដីយើងគឺស្ថិតនៅលើក្រុងរៀមទីរៀមមកហើយឥឡូវគេកំពុងតែធ្វើតំបន់រណបទៀតអញ្ចឹងកុំភ្លេចជាមួយនឹងវីដេអូដ្រូនរបស់គ្នានេះគឺខ្ញុំនិយាយតែដីទី1ទៅទៀតខ្ញុំនាំបងប្អូនអរគ្នាវីដេអូក្រោយទៀតដីទី2ដីទី3លូក3កន្លែងអូខេនៅចិត្តគ្នាទេបាទអរគុណ